អូខេអខ្ញុំអកូនបោះហៀងបាត់យូរហើយអខ្ញុំមិនទាន់ហូបបាយផងវ៉ាន់ច័ន្ទនីរតឡាយហើយបានហូបអរគុណណាស់ឥឡូវខ្ញុំអានក្របពេជ្រទី3អូសត្បូងទី3របស់Stevenson when it come to reward philosophy នៅពេលដែលវាខ្លាយទៅជារង្វាន់ទេសនាវិជ្ជា promoter value driven performance based team oriented trustee security driven resource based job promise promotion orientedអ្នកអសុស្ដីរ៉េនអអ្នកអសហក្រិនជំរុញដោយហេតុផលអតម្លៃឬក៏អទស្សនវិជ្ជាមានមូលដ្ឋាននៅលើការអនុវត្តអមានទឹះដៅជាក្រុមរីឯអនិយោជកជំរុញហេតុផលដោយសន្តិសុខមានមូលដ្ឋានលើធនធានមានទិសដៅជំរុញដោយការងារ In simple term employee want job security with a strong company a steady paycheck and the opportunity for promotion a chance to climb the corporate ladderLater, many employees consider promotion and title more important than money. I know my poor dad did. He loves his title, superintendent of public education, even though he was not paid much. នៅក្នុងលក្ខខណ្ឌធម្មតានិយោជិតចង់បានសន្តិសុខការងារដែលមានជាមួយនឹងក្រុមហ៊ុនខ្លាំងៗប្រាក់ខែរៀបរយហើយនឹងឱកាសដំឡើងឋានៈគឺឱកាសឡើងកម្មចិនដើក្រុមហ៊ុននិយោជិតជាច្រើនគិតអំពីការឡើងឋានៈបនស័កធំជាងលុយខ្ញុំដឹងថាប៉ាក្ររបស់ខ្ញុំបានគិតអញ្ចឹងគាត់ស្រឡាញ់ឋានៈចាងវាងនៅឬក៏ប្រមុខគ្រូនៅសាលារដ្ឋទោះបីជាគាត់អត់បានប្រាក់ខែច្រើនក៏ដោយ The entrepreneur doesn't want to climb the corporate ladder. He or she want to own the corporate ladder. An entrepreneur is not driven by a paycheck but by result of the team.Also, as Howard Stevenson stated, many entrepreneurs start a business because they have very strong value that more important than simply job security and a steady paycheck. For many entrepreneurs, their value are more important than money. They are passionate about their work, their mission, and love what they do.Many entrepreneurs will do their work even though there is no money.
Rich Dad said many employees are passionate about their work only as long as there is a paycheck. សហគ្រិនមិនចង់ឡើងកម្មចិន្តើក្រុមហ៊ុនទេគាត់ចង់ធ្វើជាម្ចាស់កម្មចិន្តើក្រុមហ៊ុនទៅវិញសហគ្រិនមិនជំរុញដោយបញ្ជីប្រាក់ខែនោះទេប៉ុន្តែដោយលទ្ធផលរបស់ក្រុមក៏ដូចគ្នាអញ្ចឹងដែរដូចសាស្ត្រាចារ្យ Howard Stevenson គូបញ្ជាក់អញ្ចឹងសហគ្រិនជាច្រើនចាប់ផ្ដើមបើកក្រុមហ៊ុនដោយសារតែពួកគេមាន very strong value ទស្សនវិជ្ជាតម្លៃមាំខ្លាំងមែនទែនដែលសំខាន់លើសពីសន្តិសុខការងារហើយនឹងបញ្ជីប្រាក់ខែរៀបរយនោះទៅទៀតសហចំពោះសហគ្រិនជាច្រើនទស្សនវិជ្ជាតម្លៃគឺសំខាន់ខ្លាំងជាងលុយទៅទៀតពួកគេមានតណ្ហាអំពីការងាររបស់គេបេសកកម្មរបស់គេហើយស្រឡាញ់នៅអ្វីដែលពួកគេធ្វើសហគ្រិនជាច្រើនស្រឡាញ់ការងារអស់ធ្វើការងាររបស់គេទោះបីជាពួកគេអត់មានលុយក៏ដោយពួកមានបាននិយាយថានយោជកជាច្រើនមានតណ្ហាធ្វើការងាររបស់ខ្លួនដរាប់ណាតែមានបញ្ជីប្រាក់ខែ In this book you will also learn about three different types of money: competitive money, cooperative money and spiritual money. នៅក្នុងសៀវភៅនេះអស់លោកអ្នកក៏នឹងរៀនអំពីប្រភេទ money ប្រភេទលុយខុសៗគ្នា3ប្រភេទគឺលុយប្រកួតប្រជែងលុយសហប្រតិបត្តិការនិងលុយប្រឡឹង spiritual money 1 competitive money លុយប្រកួតប្រជែង is the type of money most people work for គឺជាប្រភេទដែលលុយប្រភេទលុយដែលមនុស្សភាគច្រើនផុតធ្វើការដណ្ដើមយកវា they competed for job promotion pay raise and again their business competition ពួកគេប្រជែងដណ្ដើមការងារគ្នាដំឡើងបន្សាក់ដំឡើងប្រាក់ខែហើយនឹងប្រឆាំងទៅនឹងការប្រកួតប្រជែងក្រុមហ៊ុនរបស់គេ2 corporate money is achieved by networking instead of competing. In this book, you will find out how the rich dad company expanded rapidly with very little money simply by working for cooperative money. លុយសារប្រតិបត្តិការត្រូវសម្រេចឡើងដោយបណ្ដាញជាជាងការប្រកួតប្រជែងគ្នានៅក្នុងសៀវភៅនេះលោកអ្នកនឹងរកឃើញពីថាតើក្រុមហ៊ុន Rich Dad ពង្រីកយ៉ាងលឿនដោយរបៀបម៉េចដោយមានលុយដើមទុនតែបន្តិចប៉ុណ្ណោះតិចមែនទែនគ្រាន់តែដោយធ្វើការយកលុយសហប្រតិបត្តិការទី3 a significant part of this book
is dedicated to the mission of a business, the value. Why we all know that there are many entrepreneurs who are opportunists working only for competitive money. There are others who build a business on strong mission, working for spiritual money, the base of all money. ផ្នែកដ៏សំខាន់នៃសភានេះពលិកម្មទៅនឹងបេសកកម្មរបស់ក្រុមហ៊ុនគឺតម្លៃគុណទស្សនវិជ្ជាគុណតម្លៃរបស់ក្រុមហ៊ុនក្នុងគណៈពេលដែលយើងទាំងអស់គ្នាសិតតែដឹងថាមានសហគ្រិនជាច្រើនដែលជាអ្នកឱកាសនិយមគឺធ្វើការតែដើម្បីលុយប្រកួតប្រជែងក៏មានសហគ្រិនដទៃទៀតដែលសង់បង្កើតក្រុមហ៊ុនលើមូលដ្ឋានបេសកកម្មដ៏រឹងមាំដោយខំប្រឹងធ្វើការដើម្បីលុយប្រឡឹងដែលជាលុយដ៏ឧត្តមដាច់គេបំផុតក្នុងចំណោមលុយ3ប្រភេទខាងលើនេះអញ្ចឹងខ្ញុំសម្រាយឲ្យសួរស្ដាប់ក្បួនពេជ្រមកគ្រាប់ទី3គឺទស្សនវិជ្ជារឿងការបានរង្វាន់មកវិញរង្វាន់ជំរាបសួររណោរណីរង្វាន់គឺទស្សនវិជ្ជាស្ដីពីរង្វាន់ដែលបានពីការងារយើងមកវិញរឿងទី1គឺសហគ្រិនមានទស្សនវិជ្ជារុញច្រានដោយគុណតម្លៃទស្សនវិជ្ជាទីនេះពិបាកស្ដាប់ពាក្យ value វាធំធេងយើងខ្ញុំជាបដាយើងអាចទំស្រុតធ្លាប់ឬអាចពិបាកយល់យូរយូរទៅវាភ្លឺហើយឥឡូវខ្ញុំអាចប្រាប់ខ្លះថាឲ្យយើងយល់គោលសិនកាលណាយើងធ្វើ business អត់ខុសពីទស្សនវិជ្ជាផ្សេងផ្សេងទេអ្នកទស្សនវិទូរកឃើញអីមួយដ៏ធំអស្ចារ្យនៅក្នុងខួរក្បាលហើយអានឹងគឺ value បើយើងទៅទិញតំណែងគេហៅថាតម្លៃប្រមាណតើវាថ្លៃប្រមាណតំណែងvalue ហ្នឹងក៏មានន័យថាតម្លៃដែរប៉ុន្តែតម្លៃទីនេះវាខុសពីតម្លៃដែលយើង value តើពិតពី value គឺតម្លៃប៉ុន្តែនៅក្នុងន័យទស្សនវិជ្ជាវាអត់បោះថាអញ្ចឹងទេទស្សនវិជ្ជាគឺជាគុណតម្លៃក្នុងទស្សនវិជ្ជាគឺឧមាថាឥឡូវយើងរកឃើញថាមនុស្សមកប្រទេសត្រូវការអប់រំចឹងយើងបង្កើតផលិតផលអប់រំមួយដ៏អស្ចារ្យឲ្យមនុស្សមកប្រទេសអានឹង value នឹងអានឹងចង់និយាយចឹងមនុស្សមកប្រទេសត្រូវការសុខាភិបាលព្រោះទាំងអស់គ្នាកើតមកសើឈឺហើយបើមកប្រទេសសើឈឺទាំងអស់គ្នាអញ្ចឹងយើងត្រូវផលិតផលសុខាភិបាលមួយដ៏អស្ចារ្យដោយពេទ្យចរិយឬលើសពេទ្យចរិយយកមកទម្លាក់ឲ្យសង្គមមនុស្សអានឹង value នឹងគឺក្នុងន័យចឹងដោយខ្ញុំមើលឃើញថាមនុស្សទាំងអស់ភីចរលើលុបមានជំងឺហេរញ្ញវត្ថុតាមគ្រួសារគាត់តែនិយាយមិននិយាយចេញមកប៉ុន្តែមនុស្សស្ទើរមកសង្គមមនុស្សដកតែអ្នកមានចេញ
អគឺអ្នកមានមកកដប់ទូកអគឺសិតតែមានជំងឺមហារីកហេរញ្ញវត្ថុធ្ងន់ធ្ងរតាមគ្រួសារហើយជំងឺនេះអត្រូវតែដោះស្រាយចេញព្យាបាលចេញហើយចឹងខ្ញុំត្រូវតែបង្កើតផលិតផលហេរញ្ញវត្ថុមួយដ៏អស្ចារ្យហើយយកមកចាក់ទៅឲ្យសង្គមមនុស្សអញ្ចឹងគេធ្វើមានបេសកកម្មអញ្ចឹងអគេអានឹងគឺជាវ៉ាលយូដូចជាអូបេរ៉ាយវូបេរ៉ាយយល់ថាអូមុនបងណាក្រាហាមែលយល់ថាមនុស្សបើយើងនិយាយគ្នាទល់មាត់ត្រឹមតែប្រមាណម៉ែត្រពីគ្នាអាចនិយាយយល់ឮគ្នាបានជួបបើមនុស្សនិយាយ100ម៉ែត្រពីគ្នាមានអាស័យបកោក្រោគ្នាហើយជួបមនុស្សមានត្រូវការនិយាយ100ម៉ែត្រពីគ្នាណានិយាយ1គីឡូពីគ្នាទៅសាថ្មីអូស័យទៅទូលពូអឺនិយាយ10គីឡូពីគ្នាទៅ100គីឡូពីគ្នាទៅ1000គីឡូពីគ្នាទៅមកពិភពលោកចឹងនឹងនិយាយឆ្វេងឆ្វាច់ទៅរាប់រយទៅរាប់ពាន់គីឡូថ្ងៃថ្ងៃចឹងទៅវិធីអីមួយដោះឲ្យមនុស្សថាអានឹងគឺជា value អានឹងខ្ញុំvalue អ្វីដែលខ្ញុំលើកឧទាហរណ៍មួយចឹងបើយល់ជានិយមន័យប្របាក់យល់សួស្តីនីហេងអឺដូចថាមនុស្សត្រូវការហោះហើរពេញមកផែនដីហើយអញ្ចឹងវាត្រូវការធ្វើដំណើរលើផែនដីទាំងមូលអញ្ចឹងត្រូវបង្កើតមធ្យោបាយឲ្យមនុស្សធ្វើដំណើរមកផែនដីទាំងមូលហើយអញ្ចឹងត្រូវរកវិធីឲ្យមនុស្សអញ្ចឹងបង្កើតអានឹងគឺជា value ហើយយើងបង្កើតបេសកកម្មមួយរអារឿងហ្នឹងដោះអារឿងហ្នឹងគឺជា value អញ្ចឹង value នៃវាគឺអញ្ចឹងអឺបើយើងរកឃើញថាអូមនុស្សអញ្ចឹងត្រូវការសាំងត្រូវការធ្វើដំណើរចឹងហោបង្កើតសាំងឲ្យមនុស្សអឺបើមនុស្សត្រូវការមើលទូទោះពីព្រោះថាអង្គុយទីនេះអាចចង់មើលរឿងរ៉ាវផុសមកផែនដីអង្គុយនៅទីនេះមានប៉ុន្តែអាចដឹងរឿងផុសមកផែនដីចឹងហោវិធីឲ្យមនុស្សដើម្បីឲ្យថាមនុស្សនៅអង្គុយទីនេះមានប៉ុន្តែមនុស្សអាចមើលដល់រឿងមកផែនដីថាអានឹងគឺ value ហើយចឹងពួកសហគ្រិនគឺធ្វើការជំរុញដោយ value អញ្ចឹងចង់និយាយអញ្ចឹងក្បាលសហគ្រិនទូទៅហើយវាមានច្រើនណាស់នេះខ្ញុំឲ្យឧទាហរណ៍បន្តិចបន្តួចដូចវាច្រើនពេកដូចមនុស្សទូទៅត្រូវការកើតផែនដីមកវាអត់មានកដាស់ទេអញ្ចឹងទៅសេនៅលើស្លឹកស័យស្លឹកដើមឫស្សីនៅស្រុកចិនបើនៅបាប៊ីឡូននៅនៅអ៊ីស្រាអែលគឺទៅសេនៅលើប្រទេសដីឥតមនុស្សពីបុរាណអញ្ចឹងយើងទៅវិធីម៉េចបើកើតកដាស់ឲ្យមនុស្សទៅសេអញ្ចឹងគេមានពេល value គេធ្វើការជំរុញនៅ value ហ្នឹងអញ្ចឹងខ្ញុំបាក់បកពាក្យ value យើងនៃវាគឺអញ្ចឹងហើយគេបង្កើតបេសកកម្មមួយធ្វើរឿងហ្នឹងបើមនុស្សទាំងអស់ស្រាប់ទាំងអស់មកផែននេះកើតមកនៅនោកអាទាំងអស់គ្នាទាំងយើងទាំងគេសិតតែនៅនោកអាទាំងអស់មកផែនដីអញ្ចឹងមនុស្សមកពេញមកកម្ពុជាកំពុងស្រាប់ពេញខ្នល់ស្រាប់ពេញប្រទេសប៉ុន្តែមនុស្សណាសុខចិត្តស្រាប់កើតអញ្ចឹងយើងទៅរកវិធីដោះឲ្យមនុស្សគឺបកកើតសម្លៀកបំពាក់ឲ្យមនុស្សអញ្ចឹងនឹងគឺជា value ហើយយើងបង្កើតបេសកកម្មមួយដ៏ធំធ្វើរឿងហ្នឹងឲ្យចេញអាហ្នឹង value គឺចង់ថាចឹងហើយអញ្ចឹងសហគ្រិនធ្វើការងារជំរុញដោយ value ហ្នឹង
បើមនុស្សមកផែនដីល្ងឹតមកផែនដីអញ្ចឹងបកកើតអំពូលមកផែនដីឲ្យមនុស្សអញ្ចឹងក៏គេធ្វើការជំរុញដោយ value អញ្ចឹងអាហ្នឹងហើយដល់ពេលអញ្ចឹងដើម្បីធ្វើការងារគេធ្វើជា team សុស្ដីកសលឈុនគេធ្វើការជា team គឺគេបកកើតជាក្រុមហ៊ុនបកកើតជាក្រុមហ៊ុនហើយជាក្រុមហើយផលិតអាហ្នឹងហើយគេដើម្បីទៅទីផ្សារគេតាក់ទងទៅទីផ្សារទាំងឡាយដោយយើងឃើញងាកទៅនេះឃើញសាមរៃងាកនោះឃើញគូជលងាកនោះនោះឃើញអាជីម៉ូអាជីណូម៉ូតុកងាកទៅនោះឃើញ ABC ស្រាប់ទៅដល់ OC ក៏មានទៅដល់ទូលពូងក៏មានតាខ្មៅក៏មានកោះកុងក៏មានពោធិ៍សាត់ក៏មានសៀមរាបក៏មានគ្រប់ទិសទីគេរៀបបណ្ដាញប្រហូរទិសទីគេធ្វើការជាក្រុមអរគុណសុភឿន so favor សុកងំសុកអរគុណអញ្ចឹងគេរុញធ្វើការដោយក្រុមហើយមួយទៀតគេ performance term base គេមានមូលដ្ឋានទៅលើធ្វើដល់ពេលជួសហគ្រិនអូជួបុគ្គលិកចង់និយាយថានិយោជករឿងសន្តិសុខជំរុញដល់សន្តិសុខពាក្យថាសន្តិសុខនេះគឺសន្តិសុខលុយសន្តិសុខប្រាក់ខែគេអត់គិតទៅរឿងគិតធ្វើអស់នោះមិញនិយាយលើមិញទេពីព្រោះអត់ធ្វើអាលើមិញវាអត់ប្រាក់ខែអត់ចំណូលជំរាបសួរបនផេតកំសៀនពិសិដ្ឋអញ្ចឹងបើធ្វើអាខ្ញុំនិយាយមិញវាឆ្លងកាត់រយៈពេលយូរអត់លុយហើយវាឆ្លងកាត់ឆ្លងកាត់ធ្វើទៅវាដួលអាលំខាតចំណេញខាតចំណេញមុនដំបូងណាអញ្ចឹងវាទៅអត់មានសន្តិសុខទេចំណូលនៅក្នុងគ្រួសារហើយដល់ពេលអ្នកធ្វើការគេវាត្រូវការដាច់ខែបានលុយដាច់ខែបានលុយដាច់ខែបានលុយគឺអស់មួយខែនៅមួយខែអស់មួយខែនៅមួយខែអញ្ចឹងវាសន្តិសុខអញ្ចឹងធ្វើការស៊ីប្រាក់ខែសន្តិសុខជាងជាងធ្វើការធ្វើជាអ្នកអូស៊ីដល់ពេលពួកអ្នកធ្វើការពេញដីគឺមានជំរុញហេតុផលទៅធ្វើការគឺដោយសារចិត្តប៉ុន្តែសហគ្រិនអត់ទទួលយករឿងហ្នឹងទេគឺធ្វើការជំរុញរោដូចខ្ញុំកំពុងប្រឹងធ្វើអញ្ចឹងមកហ្នឹងខ្ញុំថតតាំងពីព្រលឹមអត់បាយអត់តន់ហុកបាយហើយងើបធ្វើតាំងពីព្រឹកដល់ពេលមកដល់មកអង្គុយធ្វើឲ្យយើងទៀតហើយរឿងហ្នឹងខ្ញុំធ្វើរាប់ឆ្នាំមកហើយឧទាហរណ៍ដូចអ្នកខ្លះនិយាយថាខ្ញុំឡើងនិយាយទូទាស់បានលុយប្រមាណហ្នឹងបានទូទាស់តាមពិតអត់បានលុយទេហើយមិនក៏ខ្ញុំនៅតែនិយាយគេភ្ញាក់ផ្អើលពីព្រោះខ្ញុំរងចាំថ្ងៃនេះបើសិនជាអត់មានខ្ញុំនិយាយទូទាស់ទេប្រហែលជាអត់ខ្ញុំអត់មានក្នុង YouTube ដែលយើងស្គាល់ខ្ញុំទូទៅហ៎អញ្ចឹងខ្ញុំធ្វើការជំរុញដោយការងារទូបីអត់លុយក៏ដោយបើនៅទូទៅបើទៅនិយាយទូទាស់គេឲ្យលុយបានទៅខ្ញុំអត់លុយក៏ខ្ញុំទៅដែរចាក់សាំងខ្លួនឯងទៀតជំរុញទៅដោយទស្សនវិជ្ជាតម្លៃមិញដែលខ្ញុំមើលធ្លុះហើយខ្ញុំប្រឹងប្រើរយៈពេលនឹងធ្វើអញ្ចឹងណយស៊ីណានសុស្ដីបាទអញ្ចឹងសហគ្រិនគឺធ្វើដើម្បីក្នុងគុណតម្លៃអញ្ចឹងហើយបើដោយលើការអនុវត្តការងារប៉ុន្តែអ្នកដែល
ដែលជាសហដែលជានិយោជិតគឺអត់លុយអត់ឲ្យលុយអត់ទៅធ្វើការហ្មងចង់និយាយចឹងអញ្ចឹងទៅធ្វើការគឺសួរលុយសួរប្រាក់ខែហ្មងអចង់និយាយចឹងណាអហើយគេមានជំរុញដល់ហេតុផលដោយទុនដើមទុនអមានទុននៅក្នុងដៃបានធ្វើអអញ្ចឹងបើអត់ទុនអត់ធ្វើឯងអញ្ចឹងដល់ដល់សហគ្រិនអត់អញ្ចឹងឯងអត់លុយក៏ធ្វើដែរអគេហៅវិធីបង្កើតលុយវិញបើយើងអត់លុយហៅវិធីបង្កើតលុយហើយខ្ញុំនិយាយអំពីវិធីខ្ញុំខ្លះខ្ញុំក៏អត់លុយដែរខ្ញុំធ្លាប់រស់នៅវត្តខ្ញុំធ្លាប់ធាក់ស៊ីក្លូក្រោយមកខ្ញុំទៅជាគ្រូបង្រៀនហើយខ្ញុំទៅជាគ្រូបង្រៀនហើយខ្ញុំអត់លុយអត់លុយទៅធ្វើអារឿងទាំងអស់នឹងធំធំដូចគេអញ្ចឹងខ្ញុំហៅវិធីអញ្ចឹងហៅវិធីធ្វើឲ្យខ្ញុំផលិតលុយទិញដីបានផលិតលុយទិញដីបានមុនវងដាក់ពាក្យខ្ញុំលើកឧទាហរណ៍បន្តិចចុះមុនវងខ្ញុំទៅធ្វើការអន្តៈទៅធ្វើការអន្តៈបានលុយអន្តៈមកគឺប្រាក់ខែមកធ្វើគ្រូបង្រៀនធ្វើគ្រូបង្រៀនដេញប្របួលគ្រូគូដេញតុងទីនដេញតុងទីនបានលុយតុងទីនយកទៅទិញដីទិញអត់បានដីថ្លៃខ្ញុំមកទិញផ្ទះថោកថោកទិញផ្ទះថោកថោកឆ្នៃផ្ទះចុះឆ្នៃផ្ទះឡើងបានផ្ទះនឹងលក់បានថ្លៃគូសំទិញពី3000លក់បាន8500យកមកទិញដីយកមកទិញដីឆ្នៃដីចុះឆ្នៃអត់ឆ្នៃឯងរោមចាំវាឡើងអកាសទិញដីព្រៃដីកដាលព្រៃតឯងរោមអកាសលក់បានច្រើនលក់បានច្រើនបានជិះយើងរកវិធីចឹងចឹងវាបដិញសក្កិនអឺហើយយកទៅពំមៀលដីហ្នឹងយកទៅពំមៀលបង្កើតដី30ហិកតាយកដី30ហិកតាហ្នឹងលំមៀលបង្កើតអីទៅធ្វើអីមួយបន្តទៀតអាហ្នឹងគំនិតសហគ្រិនគឺចង់ថាអឺទូបីខ្ញុំនៅវត្តអត់លុយតែខ្ញុំត្រូវតែត្រូវបង្កើតបេសកកម្មអីមួយពេលខ្លួនពងអត់លុយហ្នឹងអញ្ចឹងរកវិធីច្រកចេញអញ្ចឹងច្រកវាចេះចេញទៅធ្វើការអន្តៈចេញបានលុយខ្លះហើយហក់វឹងធំវាអត់កើតធ្វើគ្រូបបួលគ្រូៗដេញតុងទីនដេញតុងទីនថ្លើមធំហ៊ានដេញយកមុនគេទៀតដាក់3ក្បាលហើយហ៊ានដេញថ្លៃទៀតហើយក្បាលខ្ញុំមើលឃើញលុយនៅតំបន់ទៅយោនឹងច្រើនមែនទែនប៉ុន្តែជាក់ស្ដែងទៅទិញអត់បានទិញអត់បានដោយសារតែដីវាឡើងថ្លៃហើយដេញតុងទីនបានតិច3ក្បាលមួយក្បាល100អញ្ចឹងខ្ញុំទៅបវលលុយនឹងទៅទិញផ្ទះថោកថោកទិញផ្ទះថោកថោកផ្ទះថោកទិញបានឆ្នៃផ្ទះនឹងក្បាលគុំទៅអាដីនោះប៉ណ្ណីយកផ្ទះនឹងជាយានទិញអាផ្ទះនឹងបានឆ្នៃហើយលក់លក់ហើយទៅគុកយកដីនឹងបានដីនឹងហើយរមៀលបន្តបន្តគុំតែខ្ញុំមានឧបសគ្គរឿងធ្ងន់ធ្ងររឿងតែអត់ចង់សំរងគ្នារឿងបែកបាក់គ្នាបែកបាក់គំនិតគុំអីខ្ញុំធ្វើទៅអ្នកមានលឿនមែនទែនដោយគ្រូសាស្ត្រគាត់អត់យល់ពីខ្ញុំអញ្ចឹងវាត្រូវបែកបាក់គំនិតគ្នាបើអញ្ចឹងខ្ញុំមានលឿនខ្លាំងមែនទែនពីពេលហ្នឹងមកដីខ្ញុំធំលក់តាមអាជំហៀងសង់ផ្ទះជួលសង់ផ្ទះជួលលំមៀលព្រឹកទូទាំងប្រទេសទាញលុយពីធនាគារវឹកបានលឿនអាហ្នឹងគុំអកុសលខ្ញុំអញ្ចឹងគុំអីខ្ញុំទៅលឿនមែនទែនមកដល់ថ្ងៃនេះគឺលឿនខ្លាំងណាស់
ចំណិតចង់និយាយថាសហគ្រិនគឺពេលអត់លុយគឺយ៉ាងណាគឺធ្វើទាំងអត់លុយធ្វើទាំងរកវិធីរកច្រកចេញហើយថ្ងៃមុនខ្ញុំមិនសមវិញខ្ញុំឲ្យពីច្រកចំត្រីហើយមួយទៀតឥឡូវខ្ញុំឲ្យច្រកចំបកងបកងអត់ងាយងាប់ទេបកងអត់ចេះមានជំងឺទេអញ្ចឹងយើងបកងជាសត្វជ្រូកស្រួលចំយ៉ាងងាយហើយថ្លៃមែនទែនជាតំណែងអន្តរជាតិ1គីឡូ20ដុល្លារ30 40ដុល្លារហើយបើថាវាស្រួលដូចគ្រូឯងនិយាយគេចំអស់ហើយវាមានជីវវិទ្យារបស់បកងអញ្ចឹងយើងសិក្សាជីវវិទ្យាងាប់វារឿងពុលទឹកពុលទឹកគឺរឿង pH ហើយងាប់រឿងសីតុណ្ហភាពទាបពេកនិងសីតុណ្ហភាពខ្ពស់ពេកសីតុណ្ហភាពទាបពេកគ្រាន់តែវាងាយងាប់ទៀតវានៅតែគ្រាន់អត់ធំវាអត់ធំហ្មងទឹកតិចវាអត់ធំហ្មងអញ្ចឹងបង្កើតអាស្ទប់ស្ទប់ទឹកកុំឲ្យវាអញ្ចឹងក្នុងស្រះក៏បានក្នុងស្រែក៏បានក្នុងទលេក៏បានក្នុងប្រឡាយក៏បានបកងជាសត្វស្រួលអញ្ចឹងហើយយើងធ្វើស្ទប់វាស្រះយើងបង្កើត4 5 6កលៈទៅហើយមកកលៈយើងដោយកម្មចរើអញ្ចឹងប៉ិនកុំធ្វើជាកម្មខ្លីៗមកកលៈឲ្យ10ម៉ែត្រ20ម៉ែត្រទៅឲ្យវែងធំដើម្បីកាលណាវាអាចរស់នៅដល់សីតុណ្ហភាព38អង្សាសេក្តៅអញ្ចឹងពេលដែលវាឡើងទឹកឡើងកម្ដៅវាចុះមកអាស្ទប់កលៈកោបបើក្តៅទៀតវាកាន់មកស្ទាក់កោបទៀតហើយបើសិនទឹកតិចពេកវាឡើងមកអាស្ទប់លើវិញអញ្ចឹងវារស់នៅដូចចង្រិតអញ្ចឹងនៅពេញបាតដីដូចយើងឃើញចង្រិតនេះវាមានរឿងច្រើនចាំមើលឈុតខ្ញុំនិយាយបកងសុតប្រាប់យើងអានេះខ្ញុំឲ្យគូលគ្រឹះសិនខ្ញុំចង់យកឈុតបកងសុតមកប្រាប់យើងហើយចំណៃស្រួលបំផុតវាជួយចិត្តស៊ីអាហារណាឈ្ងុយឈ្ងុយហើយដូងដុតហីនិងដំឡូងដុតដំឡូងឈើនឹងជួយចិត្តមែនទែនពូតលីងនេះមិនខ្ញុំអត់បានពិសោធន៍មើលខ្ញុំគិតថាអង្គរលីងក៏ជួយចិត្តដែរហើយចិញ្ចឹមត្រីកភ្លៀងយកមកឬត្រីក្រាញ់នេះយកមកដាក់ធ្វើចំណីឲ្យអញ្ចឹងខ្ញុំសិស្សច្បាប់ខ្ញុំចំនួន22សកលវិទ្យាល័យជាតិអូខេឈុនមរតីសិស្សស្ដីអញ្ចឹងសាច់រឿងចាំលំអិតពីបកកចាំខ្ញុំនិយាយតែមួយមុខមួយឥឡូវនិយាយបើកខួរយើងឲ្យមើលធ្លុះសិនហើយយើងធ្វើអារឿងទូចសិនហើយអាទូចហើយបានយើងពិសោធន៍អាទូចហើយបានយើងចាប់ដើមពង្រីកទៅអាមធ្យមហើយពង្រីកធំយកយើងមកអាទូចហើយគប់ពីផាសទៅអាមធ្យមវាងាយហើយពង្រីកទៅអាធំហ្មងអាមធ្យមហ្នឹងវាអាទូចហ្នឹងគឺជាទុនយើងដើម្បីពង្រីកអាមធ្យមពងរបស់បកងពង្រីកទៅកូនបកងថាកូនបកងហ្នឹងពង្រីកទៅអាមធ្យមហ្នឹងទៅជាធំអារបស់ដែលកើតតាមធម្មជាតិវាអត់ធ្វើឲ្យយើងប្រើទុនច្រើននេះអញ្ចឹងសហគ្រិនរកវិធីចេញពីកន្លែងណាមួយទោះបីមានអត់ដើមទុនក៏ដោយក៏សម័យរកវិធីណាស្រួលយើងអត់ទាន់ធ្វើហ្នឹងយើងចំតុងចំកែបសិនអត់ត្រូវការដីធំទេតុងក៏ជាសត្វស្រួលចំដែរអញ្ចឹងហើយបានទុនហ្នឹងពង្រីកតុងឲ្យច្រើនហ្នឹងតុង1បាតដុល្លារបានបើកើតទៅ1លានតុងទៅ1លានដុល្លារបាត់ហើយទៅជាលុយធំបាត់ហើយលុយធំហើយបានយើងវិនិយោគទៅរណាមួយទៀតដែលស្រួលទ
ៀតស្រួលស្រួលច្រើនផ្គុំនេះទេញលុយធនាគារយកមកហ្មងអញ្ចឹងហើយសាក្រិនគឺមានទឹះដៅអញ្ចឹងបើអ្នកធ្វើការឲ្យគេគឺអត់មានទឹះដៅគិតអញ្ចឹងទេគិតតែមានដើមទុនសិនបានរកស៊ីរីសោះបេះនេះមានមូលដ្ឋានលើធនធាននេះមានទុនសិនបានរកស៊ីអត់គិតរកវិធីជាប់ចេញហើយមនុស្សពេញដីពេញកម្ពុជាមានផ្ទះមានដីអ្នកសុខស្រាយមិនមានផ្ទះមានដីខ្លះទូចខ្លះធំនឹងប្រើប្រាស់ដីរបស់ខ្លួននៅបកកើតចំណៃខ្លួនឯងអញ្ចឹងចំណុចគឺចង់និយាយអញ្ចឹងហើយបើគំនិតរបស់អ្នកធ្វើការគេគិតរឿងលុយប្រាក់ខែហើយឡើងតំណែងគិតអានោះសហគមន៍ខ្ពើមទទួលតំណែងអត់ចង់បានទេតែគេចង់បង្កើតក្រុមហ៊ុនបង្កើតប្រព័ន្ធកម្មចម្ដៅក្រុមហ៊ុនគេធ្វើជាម្ចាស់លើអាអស់នឹងវិញម្ចាស់លើអាកម្មចម្ដៅក្រុមហ៊ុននឹងវិញបើពួកអ្នកធ្វើការគិតរឿងធ្វើការគិតរឿងប្រជាជនបានប្រាក់ខែប្រជាជនបានតំណែងអ្នកធ្វើការគឺអញ្ចឹងទូទៅអាហ្នឹងគឺជារឿងទូទៅហើយប៉ុន្តែក្រិនអត់យកភ្នែកមើលអាហ្នឹងទេធុញអាហ្នឹងទៀតគេចង់បង្កើតអាហ្នឹងវិញគេជាម្ចាស់បង្កើតអាហ្នឹងវិញចំណុចចង់និយាយចឹងហើយសាច់រឿងរបស់វាអាហ្នឹងហើយដល់ហើយពួកគេមានតណ្ហាការងារខ្លាំងគឺដូចយើងនិយាយថាធ្វើពេលខ្លះអត់ដេកអត់បាយអត់ទឹកអីចឹងណាធ្វើខ្លះប្រើពេលយូរក៏គេនៅតែធ្វើដែរខ្លះដល់រាប់ឆ្នាំដើម្បីសម្រេចបេសកកម្មគេដូចបេសកកម្មរបស់ខ្ញុំនេះប្រើពេលច្រើនឆ្នាំគឺខ្ញុំក្រៅពីអារឿងខ្ញុំថាទិញដីហ្នឹងគឺខ្ញុំធ្វើអាបេសកកម្មនេះគឺអាផលិតផលហិរញ្ញវត្ថុនេះដើម្បីចែកចាយទៅសង្គមមនុស្សអញ្ចឹងខ្ញុំមានមកដល់ប្រាប់យើងនេះលេងដោយបាក់គីអៅដាក់មួយដៃម៉ាំងធ្លាក់រាប់លានដុល្លារយើងថាបាក់គីអៅអូយអស់ចាវាយតែមួយដៃបានរាប់លានដុល្លារភ្លាមតាមពុតបាក់គីអៅទៅវឹកហាត់រាប់ឆ្នាំមិនដឹងប្រមាណឆ្នាំមកអាយុ30 40ឆ្នាំមកធ្លាក់លុយមកហើយខ្ញុំមកអង្គុយប្រាប់យើងនេះមានអានម្សិលមិញហើយស្រាប់ចេះមកប្រាប់យើងហ្មងមានអញ្ចឹងនេះគឺ10ឆ្នាំវាបេសកកម្មបង្កើតរយៈពេល1ដើម្បីធ្វើការងារជោគជ័យដូចអ្នកបង្កើតផលិតផលទំនិញពេញផែនដីសុទ្ធតែទំនិញគោពេញភ្នំពេញគោពេញអ៊ីអនម្ចាស់ដែលគេបង្កើតហ្នឹងទំនិញសពបែបយ៉ាងកដាក់កណាត់អំបលប៊ីជេងទឹកត្រីទឹកស៊ីអ៊ីវចានឆ្នាំងឡានម៉ូតូទូរស័ព្ទកុំព្យូទ័រទំនិញគោពេញទីផ្សារក្នុងស្តុកសង្គមមនុស្សហ្នឹងគឺសុទ្ធតែផលិតផលដែលកើតចេញពីក្បាលសហគ្រិនគ្រប់ប្រភេទហើយសហគ្រិនមួយមួយគ្រប់ប្រភេទដែលបង្កើតអាហ្នឹងគាត់សុទ្ធតែរងការបេសកកម្មមួយវិញដើម្បីធ្វើរឿងទាំងអស់ហ្នឹងចំណាយពេលច្រើនអត់ដេកអត់ពួនខ្លះឯកោម្នាក់ឯងរងាហាលថ្ងៃហាលភ្លៀងរឿងច្រើនអញ្ចឹងវាត្រូវមានបេសកកម្មមួយដើម្បីទៅដល់អា value ដែលយើងធ្វើនឹងឲ្យបានជោគជ័យចូលសួរថាមនុស្សពេញដីមានធ្វើអញ្ចឹងអត់អ្នកធ្វើការឲ្យគេសួរមើលអញ្ចឹងអត់អត់អញ្ចឹងទេដែលអ្នកដែលធ្វើអញ្ចឹងគឺអ្នកនឹងពងវិវត្តទៅសហគ្រិនដែរអ្នកនឹងគឺជាសហគ្រិនដែរ
ព្រលឹងរបស់នឹងអ្នកនឹងធ្វើជាសហគ្រិនហើយនៅដល់អ្នកអត់ធ្វើអានឹងពេញដីមិនមានជាសហគ្រិននេះគឺអ្នកធ្វើការឲ្យគេទូទៅអញ្ចឹងណាអញ្ចឹងវិញាចរវាងព្រលឹងសហគ្រិនហើយនឹងព្រលឹងរបស់មនុស្សទូទៅខុសគ្នាអញ្ចឹងហើយបើយើងចង់ទៅជាសហគ្រិនដល់យើងធ្វើដូចគេអញ្ចឹងអឺចង់ទៅជាសហគ្រិនហើយជោគជ័យគោះលួយធ្លាក់ទាំងលៀនទាំងកោតចេញមកមកហើយបើយើងអត់ធ្វើអញ្ចឹងទេកុំសង្ឃឹមនោះអឺកុំសង្ឃឹមអឺអឺវាលុយវាអត់ធ្លាក់លើមេឃមកហើយអឺដូចអឺដូណាល់ត្រាំប្រាប់ថាលុយមានមកយុបបានមកហើយបើតែបើធ្វើតាមសិក្ខាបទហ្នឹងគឺអឺគឺថាលុយវាត្រូវតែមកអូតូបន្តិចហ្មងនៅពេលយើងបង្កើតបានផលិតផលអស្ចារ្យមួយយំឲ្យសង្គមមនុស្សហើយសង្គមមនុស្សទាំងមូលនាំគ្នាប្រើប្រាស់ផលិតផលយើងសង្គមមនុស្សទាំងមូលហុចលុយមកយើងលុយវារឿងអីវាម្បាក់មកអញ្ចឹងត្រូវតែធ្វើរឿងមួយដ៏អស្ចារ្យបង្កើតផលិតផលអស្ចារ្យអញ្ចឹងបង្កើតបេសកកម្មឲ្យខ្លួនឯងចំណុចចង់ថាអញ្ចឹងឥឡូវខ្ញុំបញ្ចប់អានឹងនិយាយរឿងលុយ3លុយអាលុយលុយមាន3ប្រភេទអស់ហើយមួយទៀតអផេសណេតតណ្ហាគឺមានធ្វើលេងលេងអលអលពីព្រោះមានមនុស្សអត់ធ្វើសោះអានឹងក្របញ្ចប់ដល់ជីវិតក្រពេញដីមានអ្នកធ្វើដែរប៉ុន្តែធ្វើអលអលធ្វើលេងលេងបានណាអានឹងក៏អត់ទៅមានរួចដែរធ្វើមកតំភឹកហ្មងធ្វើងាប់រោហ្មងងាប់ចោលគឺដែលយើងនិយាយថាអត់បាយក្រហាយទឹកជួបឧបសគ្គក៏ទៅមុខដែរអខ្ញុំលើកឧទាហរណ៍រឿងមួយដែលខ្ញុំធ្វើគឺខ្ញុំចង់បង្កើតបលែធម្មជាតិហើយនឹងសាច់ធម្មជាតិខ្ញុំលុកចូលព្រៃភ្នំយ៉ាងជ្រៅ100គីឡូស្ងាត់ជ្រាបគួរឲ្យខ្លាចខ្លាដំរីតែខ្ញុំទៅមានពេលមួយដែលខ្ញុំជិះទៅគឺយប់ជិះឡាន Nissan អត់ប្រវល់ឡានហើយមានឡាន Nissan ទៅដាក់ម៉ូតូលើឡានដល់ចេញមកវិញខ្ញុំត្រូវទៅមើលដីមកកន្លែងទៀតហើយខ្ញុំអត់ទៅវិលក្រោយតាមឡាននឹងវិញទេត្រូវដាក់ម៉ូតូចុះជិះកាត់ព្រៃ48គីឡូទៀត48គីឡូព្រៃនឹងព្រៃខ្លាព្រៃដំរីអត់វាខ្លាចដែរមែនខ្លាចទេប៉ុន្តែខ្ញុំត្រូវតទៅព្រោះជិះវៀងមកវិញវាឆ្ងាយរាប់រយគីឡូពេលខ្ញុំវាតិចអញ្ចឹងត្រូវទៅរោងចំឌីឃើញឌីមកវងឌីលុមុងទៅដល់ហ្នឹងតែឌីគេទៅទាំងវងហ្មងរោងចំឌីជិះទៅប៉ុន្តែសាច់រឿងខ្ញុំចង់និយាយថាឲ្យស្ងាត់ជ្រាបហើយព្រៃខ្លាព្រៃដំឡៃក៏ទៅដែរចំណុចចង់និយាយចឹងអឺមានសាច់រឿងគឺអឺចំណុចចង់និយាយថាធ្វើដោយស្រឡាញ់ដោយតណ្ហាខ្ពស់ហ្មងអឺយើងហើយអានឹងលទ្ធផលយើងគឺជោគជ័យបើសិនជាយើងធ្វើ LL វាបញ្ចប់ដោយ LL ដែរហើយចង់ថាខ្ញុំយើងធ្វើអីច្បាស់អារឿងហ្នឹងហ្មងដើម្បីច្បាស់ដល់យើងពលិកម្មខ្លួននៅក្នុងអាហ្នឹងមួយទំហឹងហ្មងចង់និយាយអញ្ចឹងដូចមានគ្នាយើងសួរខ្ញុំមិនតន់ឆ្លើយខាងបុគ្គលិកហ្នឹងស្អីຕົកសួរថាលោកគ្រូមិនអានយល់ជ្រៅជ្រៅខ្ញុំអានអត់យល់ខ្ញុំធ្វើរឿងហ្នឹងរាប់ឆ្នាំពលិកម្មជាមួយនឹងសភៅអាដាមស្មីត
ពលិកម្មជាមួយនឹងរូបឺតនិងជាមួយដូណាល់ត្រាំសភៅត្រាំគឺជាសភៅពិបាកអានមែនទែនសភៅអាដាមស្មីតជាសភៅពិបាកអានមែនទែនខ្ញុំតែខ្ញុំធ្វើក្នុងរឿងនឹងមួយទំហំពលិកម្មរាប់ឆ្នាំជាមួយសភៅទាំងអស់នឹងដល់ឲ្យវាភ្លឺឡើងច្បាស់ឡើងហ្មងហើយជួយយើងមានធ្វើពលិកម្មចឹងអត់ខ្លះអត់អានបងហើយបើខ្លះអាន LL ក៏វាអត់ច្បាស់ចឹងណាចឹងណាលើខ្ញុំចង់និយាយអំពីអញ្ចឹងបើយើងចង់ទៅវិវត្តខ្លួនទៅបានផលអញ្ចឹងយើងត្រូវតែធ្វើអញ្ចឹងហើយរូបមន្តវាត្រូវតែទៅអញ្ចឹងហើយបើគាត់ថាសម័យចោលគេអត់ធ្វើក៏អត់បានដែរហើយបើធ្វើក៏អត់ធ្វើគេឯងក៏អត់វាអត់បានដល់ដែរត្រូវតែអញ្ចឹងឥឡូវចូលនិយាយលុយ3ប្រភេទលុយប្រកួតប្រជែងនិងលុយសារប្រតិបត្តិការនិងលុយប្រឡងលុយប្រកួតប្រជែងគឺសម្ដៅមនុស្សពេញដីគឺអ្នកធ្វើការគេគឺប្រជែងនាយកលុយលុយគេបាចពីលើប្រទេសមកដើម្បីឲ្យប្រើអំណាចទៅធ្វើការហើយយើងប្រជែងគ្នាយកលុយដើម្បីតដើមប្រាក់ខែគ្នាដំឡើងប្រាក់ខែប្រជែងគ្នាពីក្នុងកន្លែងធ្វើការមួយមួយហ្នឹងប្រជែងគ្នាដំឡើងប្រាក់ខែអញ្ចឹងអាហ្នឹងត្រាំហៅអូរ៉ូបឺតហៅថាលុយប្រកួតប្រជែង competitive money ហើយមនុស្សរស់ដោយការប្រជែងគ្នាយកលុយអញ្ចឹងគាត់ថាអត់មានទេអាហ្នឹងអត់ជាលុយល្អចំទីបំផុតបានតែត្រឹមប្រជែងគ្នាលុយមកច្បិចប៉ុណ្ណឹងហើយអាលុយមួយទៀតលុយសារប្រតិបត្តិការលុយសារប្រតិបត្តិការគឺជាលុយល្អគឺហេតុអីក៏ចង់និយាយថាហេតុអីក៏ក្រុមហ៊ុនខ្ញុំលើកឧទាហរណ៍ជាស្រួលមើលយើងឈរនៅណាកំពុងស្ដាប់ខ្ញុំនៅណាហើយកលែងមើលជុំវិញយើងមើលទំនិញខ្លះដឹកមកពីក្រៅប្រទេសកូកាកូឡាមិនដឹងនៅកន្លែងណា ABC មិនដឹងនៅកន្លែងណាហេនកេនអីមិនដឹងនៅកន្លែងណាអាជីមូម៉ូតូឡានម៉ូតូផលិតទូទស្សន៍កុំព្យូទ័រហើយដល់ស្រាប់តែយើងទៅកន្លែងនេះមកដល់បាត់ដងស្រាប់ឃើញទៅដល់កពុះស្រាប់ក៏មានទៅដល់គ្រប់ទិសទីមកប្រទេសក៏មានគឺមានបណ្ដាញបង្ហូរសហប្រតិបត្តិការជាមួយទីផ្សារដូចជាទំនិញដែលគេចាក់តោបង្ហូរជាងបង្ហូរមកប្រទេសហើយទីផ្សារងាកតំណាក៏មានទំនិញគេដែរអញ្ចឹងគេបង្កើតបណ្ដាញមួយទូទាំងប្រទេសទូទាំងពិភពលោកហើយគេកើបលុយពីពិភពលោកមកវិញអញ្ចឹងអាហ្នឹងលុយដែលហើយចែកគេខ្លះចែកយើងខ្លះបកកើតជាលុយសហប្រតិបត្តិការអានឹងដូចខ្ញុំកំពុងធ្វើខ្នោះអញ្ចឹងខ្នោះដែលលុយសហប្រតិបត្តិការហ្មងបកកើតខ្នោះចែកយើងម្នាក់អស់5នាក់ហើយយកមកចែកលុយនេះអញ្ចឹងអានឹងបកកើតជាបណ្ដាញសហប្រតិបត្តិការមួយដោយរ៉ូបឺតអញ្ចឹងរ៉ូបឺតទៅជាក្រុមហ៊ុនអន្តរជាតិគាត់សហការជាមួយរោងពុំទូទាំងពិភពលោកហើយឲ្យរោងពុំនឹងបោះពុំយកលុយទៅប៉ុន្តែឲ្យគាត់មួយចំណែកខ្លះរោងពុំយកចំណែកខ្លះគាត់យកចំណែកខ្លះអញ្ចឹងបង្កើតសហប្រតិបត្តិការជាមួយរោងពុំគ្រប់ប្រទេសទូទាំងពិភពលោកប្រើរោងពុំមកពិភពលោកនឹងចែកលុយគ្នាហើយរ៉ូបឺតទៅជាក្រុមហ៊ុនអន្តរជាតិមកពិភពលោកកើបលុយពិភពលោកទាំងមូលឧទាហរណ៍អាហ្នឹងសាក្រឹងគិតរឿងសហប្រតិបត្តិការយើងដើម្បីឲ្យផលិតផលខ្លួនទៅដល់គ្រប់ទិសទីអញ្ចឹងថ្ងៃដូចខ្ញុំកំពុងបង្កើតខ្នោះហើយខ្នោះហ្នឹង
អខ្ញុំធ្លាប់ប្រកាសម្ដងនេះប៉ុន្តែខ្ញុំយកមកកែខ្លះដោយសារតែខ្លាចយើងមានការយល់ច្រឡំខ្ញុំធ្វើកិច្ចសហប្រតិបត្តិការគឺដើម្បីឲ្យផលិតផលនឹងទៅដល់ទូទាំងប្រទេសហើយចែកលុយជាមួយយើងដល់ឲ្យយើងផលិតអ្នក5អ្នក5អ្នកបន្តប៉ុន្តែខ្ញុំខ្លាចយើងមានការខន់ច្រឡំអញ្ចឹងមានអ្នកខ្លះចោទថាវាជានិយាយភាសាអាក្រក់អាក្រក់អញ្ចឹងខ្ញុំត្រូវអង្គុយពិនិត្យឡើងវិញព្រោះបលាយមិនឲ្យវាច្បាស់លាស់អត់ឲ្យមានឃើញមានល្បិចទេត្រង់នឹងគ្នាហ្មងខ្នោះនឹងឲ្យខ្ញុំធ្វើយកមិញឲ្យមកអង្គុយមិញនឹងថត3ម៉ោងមកអង្គុយធ្វើ1ម៉ោងទៀតដើម្បីឲ្យរហូតចំណុចឲ្យយើងងាយយល់ឬធ្វើការទាំងអស់គ្នាអត់កុំឲ្យមានល្បិចនៅក្នុងនឹងកន្លែងខ្លះយើងមើលទៅវាមើលអត់អស់ខ្លាចយើងអត់ស្រូវយល់វានាំមកយល់ថាល្បិចចង់អង្គុយពិនិត្យឲ្យពិនិត្យទៀតជជែកគ្នារហូអស់ឲ្យអត់មានស្អីខ្មៅងឹតក្នុងនឹងអញ្ចឹងមើលឲ្យមើលទៀតហើយសម្រាយឲ្យសមាញ់ហើយមកថាគំលាក់អាខ្នោះនឹងថ្ងៃហ្នឹងតែខ្ញុំថត3ម៉ោងហើយមកអង្គុយមើល1ម៉ោងនៅតែអស់ចិត្តចង់ធ្វើវាឲ្យភ្លឺដល់យើងទាំងអស់គ្នាអត់ឲ្យមានអីល្អក់នៅក្នុងហ្នឹងហើយទម្លាក់ខ្នោះហ្នឹងទៅទូទាំងប្រទេសហើយយើងសហប្រតិបត្តិការគ្នាមកប្រទេសចៃលុយនេះធ្វើដើមទុនអញ្ចឹងអស៊ីអញ្ចឹងអាហ្នឹងគឺអាហ្នឹងលុយសហប្រតិបត្តិការកើតឡើងអញ្ចឹងអញ្ចឹងអាលុយមួយទៀតលុយព្រលឹងដូចខ្ញុំនិយាយហើយលុយដែលបានមក spiritual money គឺលុយដែលបានមក value ដែលខ្ញុំនិយាយមុនហ្នឹងគឺសហគ្រិនខិតខំគេមើលឃើញលុយនៅក្នុងខួរក្បាលគេមើលឃើញលុយនៅក្នុងពេញសង្គមមនុស្សខ្ញុំលើកឧទាហរណ៍មួយខ្មែរបោះពុំលុយយួនបោះពុំលុយចឹងចិនបោះពុំលុយរុស្ស៊ីបោះពុំលុយអាមេរិកបោះពុំលុយគ្រប់ប្រទេសបោះពុំលុយហើយភ្នំលុយមកប្រទេសហ្នឹងបើយកចាក់គុំគ្នាមកពិភពលោកមកទៅជាភ្នំលុយពិភពលោកមួយច្រើនណាស់ភ្នំលុយហ្នឹងធំហ្នឹងរូបភាពហ្នឹងយើងមើលឃើញក្នុងខួរពីព្រោះប្រទេសមួយសត្វតែបោះពុំលុយហើយលុយហ្នឹងយកមិនអស់ទេហើយយើងសួរថាគ្រូឯងនិយាយចឹងស្រួលមិនយើងទៅយល់លុយចិនលុយជប៉ុនលុយអាឡឺម៉ង់មិនកើតជួយយើងក្រៃទៅប្រទេសចិនយើងចាយលុយចិនអញ្ចឹងផលិតផលយើងទៅដល់ចិនយើងយកលុយចិនប៉ុន្តែយើងដូរដុល្លារដូរដុល្លារមិនជាលុយអន្តរជាតិទិញមាសមិនជារូបិយវត្ថុអន្តរជាតិនៅយកទៅចាយកន្លែងណាក៏បានដែរជុំពិភពលោកទាំងមូលបើចាប់គុំនេះទៅជាគំនោលលុយមួយដ៏ធំហើយលើបោះពុំលុយរាប់លានឆ្នាំក៏នៅបោះពុំលុយទៀតភ្នំលុយដ៏ធំហ្នឹងយកវាមិនចេះអស់ទេវាយកតែមិនចេះអស់ព្រោះវាច្រើនពេកច្រើនមែនទេហើយបើសិនជាយើងអញ្ចឹងយើងត្រូវរកវិធីមិនទៅយកវាបញ្ហាបង្កើតវិធីទៅយកវាអញ្ចឹងបង្កើត value អីមួយ value ហ្នឹងផលិតផលអីមួយដ៏អស្ចារ្យយកទៅផ្គត់ផ្គង់ឲ្យសង្គមមនុស្សទាំងមូលឬក៏យើងធ្វើកាន់តែបានធំដោយរូបឺតចឹងផ្គត់ផ្គង់ឲ្យទៅជាអន្តរជាតិផលិតផលហិរញ្ញវត្ថុផ្គត់ផ្គង់ឲ្យយើងទៅយកលុយនឹងវាពិចារអស់ទេអញ្ចឹងលុយព្រលឹងអានឹងគេហៅថាលុយព្រលឹងគឺអញ្ចឹងព្រលឹងយើងទៅដល់លុយហើយបានព្រលឹងយើងទៅ
ទៅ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 យល់លុយនឹងទៅយល់លុយនឹងតាមរយៈបង្កើតបេសកកម្មមួយដ៏ធំឲ្យមកមនុស្សលោកអញ្ចឹងបានយើងឃើញទំនិញគោពេញផែននេះវាសិតតែចេញពីក្បាលសហគ្រិនទំនិញស្អីតាំងពីអានេះអានេះក៏ដែរនេះបើផលិតបានតែមួយកោតមិនមួយកោតដុល្លារបើមួយម៉ាត់ដុល្លារយកចៃចាយពេញផែនដីហើយមិនដឹងផលិតនៅប្រទេសណានៅចិនឬនៅអីហ្នឹងអញ្ចឹងយើងមិនបាច់រាប់រៀបវិញឆ្ងាយតាំងពីអានេះអ្នកខ្លះផលិតអានេះខំរកអានេះហើយអានេះវាមួយដើម500អឺពីរដើម1000 4ដើម5កាក់អញ្ចឹងផលិត8កោតដើម1កោតដុល្លារបាត់ហើយដឹកចែកចាយលុយប្រឡឹងយើងក៏និយាយធំធំអាជុំវិញខ្លួនយើងហ្នឹងខ្លះខំរកនេះបើ1ម៉ាត់ដុល្លារផលិតបាន1កោតមិន1កោតដុល្លារអាហ្នឹងខំរកអាណាមួយអត់ខ្លះខំរកពេលទៅចប់កូរ៉ូសណេសឡេបើមកកញ្ចប់5ដុល្លារអញ្ចឹងអូ5500កូរ៉ូសអញ្ចឹង2កញ្ចប់1000 4កញ្ចប់5កាក់4កញ្ចប់5កាក់ផលិត8កោតកញ្ចប់មិន1កោតដុល្លារហើយដឹកចែកចាយហើយកូរ៉ូសនឹងផលិតនៅណាផងហើយស្រាប់មកដល់ប្រទេសខ្មែរកូរ៉ូសវិញនៅសិង្ហបុរីអញ្ចឹងក្បាលសាគ្រិនមើលទំនិញសពបែបគោពេញភ្នំពេញគោពេញកម្ពុជាគោពេញពិភពលោកសិតតែក្បាលសហគមន៍ហើយដល់ផលិតបានលុយទាំងកោនមកអានឹងឯលុយប្រឡឹងគឺចង់ថាអញ្ចឹងអញ្ចឹងយើងត្រូវតែធ្វើរឿងអីមួយក្នុងចំណោមរឿងទាំងអស់ហ្នឹងបើចង់មានបើអត់ទេគឺអត់ហ្មងចង់និយាយអញ្ចឹងអញ្ចឹងខ្ញុំសូមបញ្ចប់ប៉ុណ្្នឹងអឺត្រាំស្រីជ្រៅម៉េចខ្ញុំឆ្លើយមួយម៉ាត់ត្រាំគឺជាមនុស្សត្រឹមត្រូវខ្ញុំមើលឃើញគាត់ខ្ញុំអានគាត់តាំងពីក្មេងច្រើនឆ្នាំហើយគាត់មនុស្សត្រឹមត្រូវប៉ុន្តែរឿងគឺប្រពន្ធគាត់ទេប្រពន្ធគាត់អ្នកលេងគាត់មិនត្រឹមលេងដាក់ពាក្យប្តឹងទាលុយទៀតហើយលេងនៅពេលដែលគាត់អលុំពេលគាត់អលុំដួលអលុំគឺលេងគាត់ហ្មងហើយគាត់កំពុងអលុំកំពុងទឹកភ្នែកហើយចាប់គេ9កោត200លានហើយពិភពលោកផ្ទះដៃអបអសាទរពូពីចណែនមានអាមួយនោះពូរំទៀតរំឃើញត្រាំធ្លាក់ត្រាំឡើងដួលស្បាបដល់ត្រាំដួលស្បាបប្រពន្ធដាក់ពាក្យលែងទៀតជួលមេធាវីឲ្យប្តឹងទាលុយទា8កោតតែត្រាំឲ្យពី8លានអញ្ចឹងត្រាំមានត្រាំមនុស្សត្រង់និយាយត្រង់ត្រង់មនុស្សដល់ក្បាលត្រាំឲ្យអត់ក៏ហ្វក់អញ្ចឹងទេប៉ុន្តែរឿងគឺប្រពន្ធទេហើយប្រពន្ធទី1ហើយប្រពន្ធលេងនឹងនៅពេលដែលត្រាំអាលុំអញ្ចឹងហើយត្រាំចូលទៅក្នុងសមាគមសេដ្ឋីសេដ្ឋីហើយពួកសេដ្ឋីសេដ្ឋីនឹងមួយចំនួនធំមិនទាំងអស់ឯមួយចំនួនធំសើច្រើនមានស្រីស្អាតស្អាតក្មេងក្មេងប៉ុន្តែត្រាំដែរយកភ្នែកមើលផងត្រាំត្រូវការតែមួយគឺពិតប្រកបហ្មងប៉ុន្តែបញ្ហាគឺប្រពន្ធគាត់លេងគាត់ហើយលេងនឹងនៅពេលដែលគាត់ដួលអាលុំទៅជាពាក់គេជាពាក់អីអាលុំត្រាំមនុស្សស្មោះត្រង់ណាអឺហើយអញ្ចឹងយើងអត់ដឹងរឿងគាត់ចេះថាគាត់ប្រពន្ធច្រើនអញ្ចឹងហើយដល់គាត់អស់ចាទៅអ្នកឆ្លាញ់គាត់ម៉មគាត់យកមួយមួយគាត់រើសប៉ុន្តែនៅតែខំបានអញ្ចឹងគាត់ខឹងគាត់គ
ាត់សរសេរសភៅថាប្រពន្ធនឹងរើសប្រយ័ត្នមែនទែនគួរថ្នាក់ខ្លាំងហើយគាត់ម្មរើសយកមួយមួយហើយរ៉ូបឺតក៏អស់មួយដែររ៉ូបឺតអញ្ចឹងសរុបចង់និយាយថាខ្ញុំឆ្លើយតែប៉ុណ្្នឹងបានណាជុំខ្ញុំសំណួរយើងសួរខ្ញុំຕົកសំណួរដល់តែចាំឆ្លើយនេះក្រោយលោះពិសីស្គុតអី Sport Club ការរកឱកាសរបស់សហគមន៍តើអាចទៅរួចទេបើសិនសហគមន៍នឹងកំពុងមានបំណុលអវ័នកសហគមន៍ខ្លះដូចជារូបឺតពេលដែលចេញដំណើរគឺជាពាក់គេពេលចេញដំណើរដំបូងគឺនៅក្រអត់លុយប៉ុន្តែគាត់ជោគជ័យគាត់ជោគជ័យម្ដងហើយបានលុយរាប់លានបានគាត់បង្កើតនេះអាក្រុមហ៊ុនបង្កើតស្អីគេបង្កើតកូនកបោដាក់កវ៉ាត់ដាក់ខ្សែកវ៉ាត់ហ្នឹងគាត់ជោគជ័យទៅប៉ុន្តែក្រោយមកមិត្តភក្តិគាត់ស៊ីគាត់បុគ្គលិកស៊ីផងហើយដល់ពេលអលុំប្រពន្ធស៊ីទៀតហើយដល់ហើយលាយទៅធ្លាក់អស់លុយជាពាក់គេទៀតជាពាក់គេបានជួបប្រពន្ធក្រោយនេះហើយអញ្ចឹងដល់ហើយគាត់ឡើងវិញហ្នឹងគឺឡើងមកតង់ទីហ្នឹងពងជាពាក់ពីវ៉ាន់កហើយជាពាក់ជិត1លានដុល្លារប៉ុន្តែដល់គាត់បង្កើតអាផលិតផលមួយនោះគឺអាផលិតផល Rich Dad Poor Dad អាសភៅ Rich Dad Poor Dad គាត់លក់ឲ្យគេលក់ពេញប្រទេសអាមេរិកហ្នឹងកើតលុយបានច្រើនមានអញ្ចឹងគាត់ពេលអាសភៅ Rich Dad Poor Dad ហ្នឹងវាមានអស់លុយណាខ្ជាក់ចេញតែពីខួរគាត់ហ្នឹងពីព្រោះគាត់មានអាចំណេះហ្នឹងខ្ជាក់ចេញពីខួរគាត់ហើយពេលហ្នឹងគាត់កំពុងជពាក់ទីវ័នកហើយពេលបោះពុំសភៅហ្នឹងគឺបានលុយ1500យកមកបោះពុំហ្វូតូកូពីចូលក្នុងពុំគេអត់ឲ្យចូលទេគឺហ្វូតូកូពីចែកហ្មងដល់វាល្បីទៅបានលុបដាច់ទៅបានចូលក្នុងពុំបោះពុំបានលុយច្រើនមកអញ្ចឹងអាពេលដែលគាត់ធ្វើហ្នឹងគឺគាត់ជពាក់លុយគេ1លានដុល្លារអត់ដល់1លាននេះក្បែរ1លានហើយអញ្ចឹងពេលហ្នឹងជពាក់ពីវ័នកយើងមិនស្រួលជពាក់គេអត់ដល់1លានដូចគាត់ហោះអញ្ចឹងកំពុងវ័នកអញ្ចឹងតែគាត់ពេលដែលមានអាចំណេះហ្នឹងហើយលក់អាចំណេះហេរញ្ញវត្ថុហ្នឹងហើយបានលុយមកហើយគាត់រមៀលចូលក្នុងអាចលណាក់ព្រោះអញ្ចឹងមានពេលយើងជពាក់គេជួនកាលយើងផ្អាកការសងសិនយើងធ្វើឲ្យជោគជ័យឲ្យមួយនេះសិនហើយចាំយកទៅសងគេហើយដឹងគុណគេទៅយើងថែមការថែមអីឲ្យគេទៅប៉ុន្តែពេលយើងកំពុងវេទនាយើងអាចផ្អាកសិនពីព្រោះអស់លុយវាចប់ដែរអញ្ចឹងយើងដល់យើងយកទៅធ្វើអីបានលុយហើយចាំកុំភ្លេចឲ្យគេឲ្យច្រើនវិញមិនត្រឹមឲ្យដើមនេះសងគេឲ្យច្រើនដើម្បីដឹងគុណគេវិញហើយតើធ្វើយ៉ាងណាលោកគ្រូកុំឲ្យជួបហានិភ័យធ្វើខ្លួនឯងសិនអាហានិភ័យដំបងវាតែនៅមានធម្មជាតិហាក់ឌីហ្សាញមនុស្សមកឲ្យហានិភ័យដំបងអញ្ចឹងហើយហានិភ័យហ្នឹងគឺចេញខ្លួនឯងដូចខ្ញុំនិយាយរឿងដើររឿងកើតមកវិញដើរតេះតាស់តេះតាស់ដួលលើមានអាដួលពេញមកប្រទេសរៀនជិះកង់ដួលលើមានអាដួលជិះកង់មកប្រទេសធម្មជាតិហាក់ដូចជារៀនឲ្យយើងហានិភ័យដំបងដោយហូចមិញនិយាយថាសូមមេអាកិច្ចការតពេចកពុកបំផុតទូចបំផុតទោះទៅការរៀនដែរតងវិជ្ជនំហូចមិញនិយាយរឿងវិជ្ជនំវិជ្ជនំមកយើងអត់រៀនវិជ្ជអត់កើតទេរៀននៅតែរៀនអញ្ចឹងកំហុសវិជ្ជអត់កើតមកខ្លួនយើងមិនមែនមកពីនំទេ
ចឹងវិនិយោគទាំងអស់អាលុំមានមកពីវិនិយោគវិញគឺខ្លួនយើងចឹងវិនិយោគខ្លួនសិនមុនទៅវិនិយោគទុនវិនិយោគខួរឲ្យដឹងរឿងទាំងមូលសិនហើយធារាម៉ៅពីស៊ីមៀបឯសួរខ្ញុំថាហេតុអ្វីលោកគ្រូមើលសៀវភៅយល់បានស៊ីជម្រៅខ្ញុំយល់រាក់រាក់ដល់ស្ដាប់លោកគ្រូទើបយល់ធំអឺមុនវងអញ្ចឹងឯងដូចតែគ្នាឯងធារាឯងក៏អញ្ចឹងអ្នកស្ដាប់ទូទៅក៏អញ្ចឹងដល់ស្ដាប់យូរយូរវារះរះភ្លឺទៅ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 ទៅវាមើលអារឿងធំធ្លុះទៅងាកសៀវភៅយល់ងាកសៀវភៅយល់ទៅហ្មងមុនវងខ្ញុំក៏ដូចតែយើងដែរដល់ឆ្លងកាត់ការអានច្រើនហើយអានដែលដែលហ្នឹងហើយយូរយូរវាកាន់តែរះនៅក្នុងខួរក្បាលធំទៅអញ្ចឹងយើងក៏ដូចតែគ្នាដែរមុនវងអញ្ចឹងឯងខ្ញុំមុនវងក៏ដូចតែយើងដែរយើងក៏យល់ធំដូចខ្ញុំដែរបើទៅមុខទៅយើងអានច្រើនហើយដដែលដដែលជួនកាលវារីកភ្លឺទៅសហគ្រិនប្រភេទណាល្អជាងធ្វើអាសហគ្រិន spiritual នោះ spiritual entrepreneur នោះសហគ្រិនប្រឡឹងនោះអានឹងល្អដាច់គេហើយហើយចូលកុំភ្លេចថាផលិតផលដ៏អស្ចារ្យរបស់មនុស្សគឺហិរញ្ញវត្ថុអញ្ចឹងត្រូវបង្កើតផលិតសហគ្រិនហិរញ្ញវត្ថុហើយពីព្រោះថាមនុស្សឈឺមកប្រទេសខាងហិរញ្ញវត្ថុឲ្យមើលឃើញជំងឺនឹងអញ្ចឹងបង្កើតផលិតផលហិរញ្ញវត្ថុឲ្យមនុស្សគឺចំណេះដឹងហិរញ្ញវត្ថុនឹងអានឹងផលិតផលល្អជាងគេមានទឹកមានត្រីវិនិយោគស្រីបានទេលោកគ្រូបង្កើតកូនឲ្យបានច្រើនរួចវិនិយោគធនធានមនុស្សទើបចិញ្ចឹមត្រីចិញ្ចឹមមនុស្សវិញអានឹងក៏មួយយ៉ាងដែរប៉ុន្តែក៏វាមានផលអាក្រក់មួយយ៉ាងដែរមួយយ៉ាងតងថារົບលៀនគ្រួសារមកប្រទេសសុទ្ធតែ company មួយមួយមកគ្រួសារគឺមក company មកគ្រួសារមក company បើយើងមើលធ្លុះចំណុចហ្នឹងគឺល្អគឺយើងមើលមកផ្លេតគឺគ្រួសារគ្រាន់តែស្រីឲ្យប្រុសរួមរកគ្នាចេញកូនមកហើយដោះជាគ្រួសារអាហ្នឹងយើងមើលឃើញទូទៅធម្មតាពីព្រោះស្រីឲ្យប្រុសការឲ្យមានឯក្រៅពីរួមរកគ្នារួមរកគ្នាបង្កើតកូនហើយរស់ស៊ីអញ្ចឹងគ្នាអាហ្នឹងកៅគ្នាមនុស្សទូទៅសម្លឹងមើលឃើញប៉ុណ្ណឹងប៉ុន្តែបើមើលឲ្យជ្រៅជាងហ្នឹងគ្រួសារគឺជាក្រុមហ៊ុនអញ្ចឹងរកលៀនគ្រួសារគឺក្រុមហ៊ុនរាប់លានក្រុមហ៊ុនក្រុមហ៊ុនទូទៅហើយអាក្រុមហ៊ុនហ្នឹងគឺជាក្រុមហ៊ុនល្អជាងគេគ្រឹះជាងគេប៉ុន្តែបញ្ហាគ្រួសារមួយមួយអត់យល់បើសិនជាយើងគ្រួសារមួយយល់គឺល្អមែនទេប៉ាប៉ាគឺជាប្រធានគ្រួសារម៉ាក់ម៉ាក់គឺជាសហប្រធានឬក៏អនុប្រធានដូចជាប៉ាប៉ាជានាយករដ្ឋមន្ត្រីក្នុងគ្រួសារម៉ាក់ម៉ាក់ជាឧបនាយករដ្ឋមន្ត្រីអញ្ចឹងឬសហនាយករដ្ឋមន្ត្រីហើយកូនកូនគឺជាបុគ្គលិកហើយធ្វើការរួមគ្នាមួយទំហឹងផលិតទ្រព្យផលិតហើយបានពង្រីកមានដើមទុនហើយដូចយើងឃើញលក់ដូរពេញពេញលក់ដូរពេញពេញតាមគ្រួសារហ្នឹងអានឹង business មួយមួយទូទូចហ៎ប៉ុន្តែអ្នកខ្លះធ្វើត្រូវទៅទៅហាងបោះពាត់លក់ដាច់ទៅពង្រីកទៅធំហ្មងជួលអ្នកដតីយកមកប្រើឲ្យលុយទៅអ្នកដតីវិញយើងឥឡូវយើងឃើញហាងពេញពេញពេញកម្ពុជាទាំងលក់ចាប់រួយទាំងលក់ភេសជ្ជៈទាំងលក់គ្រឿងសំណង់ទូរស័ព្ទកុំព្យូទ័រហាងកាទៀវហាងបាយបបរនំបញ្ចុកបញ្ឆៅស្អីខាងអីក៏ដោយពេញពេញមិនសឹកគ្រួសារហើយអានឹង business ល្អ
ចេញពីអានឹងហើយយើងអត់លុយមិនប្រើប្រាស់កម្លាំងនឹងពលកម្មនឹងគ្រួសារហើយដល់ទូទាំងកម្ពុជាតាមជនបទស្រុកខ្សែនោះមិនប្តីឲ្យប្រពន្ធបរទេសទៅស្រែអញ្ចឹងស្រែមួយមួយគឺជា business ខ្លះកលាហាត់ខ្លះមហាត់ខ្លះ2 3ហាត់ខ្លះ10ហាត់20ហាត់គឺជា business មួយប្រើប្រាស់កម្លាំងពលកម្មគ្រួសារហើយផលិតទ្រព្យឲ្យពង្រីកទៅហ្មងពង្រីកឲ្យទៅច្រើនស្រែហ្មងច្រើនស្រែពង្រីកធំទៅធំទៅដល់រាប់រយទៅពាន់ស្រែអញ្ចឹងយើងវិនិយោគកូនគឺល្អដែរប៉ុន្តែកូនច្រើនពេកជួនកាលយើងបានលុយមកចំណាយទៅលើកូនអស់អស់ទៅវិញយកល្អកុំចំណាយច្រើនពេកចំណាយតែមករស់សិនមកនេះទុកលុយហើយបើយកវិនិយោគស្រីបានទេអាហ្នឹងមុនវងយើងវិនិយោគប្រពន្ធហ្នឹងស្រីហ្នឹងគឺវិនិយោគប្រពន្ធប៉ុន្តែបើច្រើនក៏អត់ល្អទេច្រើនចោះប្រហូរគួរសារច្រើនចោះប្រហូរលុយច្រើនហើយនាំមកការលំបាកច្រើនវិនិយោគមួយបានហើយហើយមួយទៀតលេស10នឹងអ្វីខ្លះទៅលោកគ្រូខ្ញុំប្រាប់ឲ្យលេស10មិនសមមិញមើលវីដេអូមិនសមមិញឡើងវិញណាអង្គាតើរុក្ខវិធ័យទី1ទី2ទី3ទី4ទី5មានន័យដូចម្ដេចរុក្ខវិធ័យផ្លូវហ្នឹងណាផ្លូវនៅស្រុកអាមរិយគាត់ណាអាផ្លូវណាដើមមានដើមឈើធំធំផ្លូវធំគេដាក់ឈ្មោះ Avenue រុក្ខវិធ័យហើយរុក្ខវិធ័យទី5ហ្នឹងសំដៅផ្លូវមួយខ្ញុំអត់នៅម៉ាន់ហាតាន់នៅញូវយ៉កជាផ្លូវដែលបើយើងធៀបទៅដូចផ្លូវធំមានឯករាជ្យអញ្ចឹងណានៅអាមេរិកហើយដីនៅអារុក្ខវិធ័យទី5ហ្នឹងវាថ្លៃថ្ងៃត្រាំធ្វើត្រាំ Tower ហ្នឹងគឺនៅអារុក្ខវិធ័យទី5ហ្នឹងចាំយល់អញ្ចឹងណាអញ្ចឹងខ្ញុំប៉ុណ្្នឹងសិនណាខ្ញុំហើយសូមជួយ share ផងជុំជួយម្នាក់មកផាច់មកម្នាក់មកផាច់ទៅដើម្បីឲ្យដំណើរការយើងទាំងមូលហ្នឹងវាទៅរហូតហើយខ្ញុំនឹងបន្តផ្ដល់ចំណេះឲ្យយើងមករហូតទៅជោគជ័យទាំងអស់គ្នាយើងក៏ទទួលជោគជ័យយកចំណេះពីខ្ញុំក៏ទទួលជោគជ័យនៅក្នុងការបង្កើតក្រុមហ៊ុនខ្ញុំចឹងយើងល្អទាំងសងខាងមានប្រយោជន៍ទាំងសងខាងហើយទៅថ្ងៃមុខទៅពេលដែលមនុស្សទាំងអស់មានកម្រើកឡើងខាងអាចំណេះហិរញ្ញវត្ថុហ្នឹងហើយយើងចេះពីខ្ញុំទៀតយើងបើកមួយដែរទៅបើកឃើញអញ្ចឹងទៅយើងកើតលុយពីសង្គមមនុស្សមកល្អហើយដើម្បីធ្វើឲ្យរឿងហ្នឹងល្អដល់យើងមានចំណេះហើយដើម្បីមានចំណេះដល់ខ្ញុំដំណើរការឲ្យចំណេះហ្នឹងទៅយើងរហូតដល់ទៅយើងរហូតដល់យើងជួយ share គ្នាសហប្រតិបត្តិការគ្នាល្អទាំងអស់គ្នាលុយមកសង្គមមនុស្សមកពិភពលោកគោដូចភ្នំហើយទៅរាប់លានឆ្នាំនៅតែបោះយកអត់អស់មានលុយម៉ៃយើងណាយើងយោមចេះអស់ផងហ្នឹងអញ្ចឹងយើងធ្វើការទាំងអស់គ្នារួមគ្នាទៅអញ្ចឹងណាអញ្ចឹងខ្ញុំសរុបមកប៉ុណ្ណឹងខ្ញុំអរគុណអ្នកមើលទាំងអស់ហ៊ីមគៀនចឹងបាយបាយអ្នកដែលឡាយខ្ញុំសង្ស័យកឹមសុខាឬរូបហ្នឹងប្រហែលជាកឹមសុខាឬដូចជាធ្លាប់ឃើញអរគុណច្រើនណាចឹងចឹងបាយបាយ